បាទខ្ញុំបាទថាសុវត្ថិសូមគោរពបងប្អូនជនរួមជាតិខ្មែរទាំងអស់ថ្ងៃនេះជាថ្ងៃ1ខែសីហាឆ្នាំ2019បាទល្ងាចហើយម៉ោងនៅសហរដ្ឋអាមេរិករដ្ឋខ្ញុំនៅនេះម៉ោង 4:46 ល្ងាចខ្ញុំសូមអភ័យទោសព្រោះការបញ្ចេញទស្សនៈរបស់ខ្ញុំមិនមានពេលកំណត់ទេដោយសារខ្ញុំធ្វើការក៏ពេលវេលាខ្ញុំធ្វើការខ្លះមិនទៀងទាត់បាទអញ្ចឹងនៅពេលដែលខ្ញុំចង់បញ្ចេញទស្សនៈខ្ញុំមិនបានណាត់ប្រាប់បងប្អូនទេណាហើយទស្សនៈរបស់ខ្ញុំក៏ធ្វើអ្វីមួយបញ្ចេញទស្សនៈអ្វីមួយដើម្បីផលប្រយោជន៍ជាតិសាសន៍ខ្មែរយើងពលរដ្ឋខ្មែរយើងបងប្អូនខ្មែរយើងមិនថាបាក់ណាទេបងប្អូនប៉ុន្តែសំខាន់បំផុតយើងត្រូវដឹងថាតើគណៈបាក់ណាដែលអាចជួយស្រោចស្រង់ប្រទេសកម្ពុជាយើងឲ្យរួចផុតអំពីពួកកុម្មុយនីសជនផ្ដាច់ការនិងជនពុករលួយបាទនៅក្នុងគណៈនេះខ្ញុំសូមបញ្ជាក់ដល់ភ័យសិផានចេតនាច្បាស់ណាបាទប៉ុន្តែនៅក្នុងគណៈនេះខ្ញុំគ្រាន់តែចង់បញ្ចេញទស្សនៈខ្លះព្រោះមានបងប្អូនយើងជាច្រើនបានបញ្ចេញទស្សនៈថាតើរបបហ៊ុនសែនជារបបអ្វីរបបកុម្មុយនីសរបបសេរីរបបប្រជាធិបតេយ្យព្រោះនៅពេលដែលយើងនិយាយអំពីលទ្ធិប្រជាធិបតេយ្យរបបហ៊ុនសែនគេថាគេគោរពលទ្ធិប្រជាធិបតេយ្យនៅពេលដែលយើងនិយាយអំពីសិទ្ធិមនុស្សរដ្ឋាភិបាលហ៊ុនសែនគេបាននិយាយថាគេគោរពសិទ្ធិមនុស្សប៉ុន្តែអ្នកដែលគ្រប់គ្រងប្រធាននៃឬក៏បីដាននៃប្រទេសលទ្ធិប្រជាធិបតេយ្យនិងសិទ្ធិមនុស្សមានសហរដ្ឋអាមេរិកជាដើមនោះមានអង្គការសហជាតិជាដើមនោះបានធ្វើសេចក្តីថ្លែងការណ៍ថារបបហ៊ុនសែនមិនគោរពសិទ្ធិមនុស្សនិងមិនប្រជាធិបតេយ្យបងប្អូនឃើញទេពាក្យប្រជាធិបតេយ្យយើងឮសូរហើយពួកកុម្មុយនីសយកមកប្រើតាំងពីជំនាន់ប៉ុលពតម្លេះណារដ្ឋាភិបាលប៉ុលពតគេដាក់ថាកម្ពុជាប្រជាធិបតេយ្យសួរថាតើប្រជាធិបតេយ្យបែបរដ្ឋាភិបាលប៉ុលពតយ៉ាងម៉េចតើប្រជាធិបតេយ្យបែបរបបហ៊ុនសែនយ៉ាងម៉េចចំពោះទស្សនៈខ្ញុំរបបហ៊ុនសែនមិនមែនជារបបកុម្មុយនីស 100% ហើយក៏មិនមែនជារបបកម្មលទ្ធិប្រជាធិបតេយ្យប្រទេសសេរី 100% ដែររបបហ៊ុនសែនគឺជារបបម៉ាហ្វៀាស៊ីស្តេមជារបបនៃសង្គមងងឹតគ្រប់គ្រងបែបសង្គមអ្នកលេងជនពាលណាដែលពិបាកនឹងសន្មតថាតើរបបប៉ុលពតជាដែលពិបាកនឹងសន្មតថាតើរបបហ៊ុនសែនជារបបអ្វីណាព្រោះប៉ុលពតមិនបានយកលទ្ធិកុម្មុយនីសមកប្រើប្រាស់ឲ្យបាន 100% ហើយរបបប្រជាធិបតេយ្យក៏ហ៊ុនសែនរបបហ៊ុនសែនមិនប្រើប្រាស់របៀបជាប្រទេសប្រជាធិបតេយ្យទេការកាន់កាប់នគរការរៀបចំកំចាត់គូបដិបកគឺបែបសង្គមងងឹត The Mafia System The Drug Dealer System បាទន័យថារបបហ៊ុនសែនគឺជារបប Mafia ជារបប Drug Dealer ជារបបនៃសង្គមងងឹតសង្គមបែបអ្នកលេងឬជនពាលអញ្ចឹងហើយបានជាមន្ត្រីនៅក្រៅប្រទេសនិងក្នុងប្រទេសទាំងអស់ដែលបំរើរបបហ៊ុនសែនគឺសិតតែស្ទើរតែ 100% សិតតែមនុស្សអាក្រក់បាទដូច្នេះហើយនៅពេលដែលលោកសំរង្ស៊ីជាអ្នកច្បាប់បាទហើយគាត់បានទៅធ្វើនយោបាយនៅក្នុងប្រទេសកម្ពុជាគាត់ជាអ្នកសេដ្ឋកិច្ចអញ្ចឹងពេលវេលាយូរហើយដែលហ៊ុនសែនបានប្រើប្រាស់ប្រព័ន្ធសង្គមបែប Mafia System ដើម្បីកម្ចាត់គូបដិបកតាំងពីចំនួនលោកសឿនសានចំនួនហ្វាន់នឹងបាច់ម្លេះអញ្ចឹងនៅពេលដែលលោកហ៊ុនសែនបានប្រើ The Mafia Mafia The Mafia System ដើម្បីកម្ចាត់គូបដិបកដែលតាំងខ្លួនជាអ្នកច្បាប់ណាក្រោយឆ្នាំ96 97ហ៊ុនសែនបានប្រើ Mafia System ដើម្បីកំទេចគូបដិបកឲ្យអនុវត្តមកលើលោកសំរង្ស៊ី20ឆ្នាំជាងបងប្អូនឃើញទេណាអញ្ចឹងដើម្បីទប់ទល់គ្នា
រវាងអ្នកដែលប្រើ mafia system នៅក្នុងនយោបាយប្រទេសកម្ពុជាយើងដោយលោកសំរងស៊ីដែលអ្នកគ្រប់ច្បាប់យើងបានឃើញលោកហ៊ុនសែនធ្វើអ្វីមួយមានប្រៀបទៅលើអ្នកច្បាប់បាទក៏ប៉ុន្តែបងប្អូនគិតមើលនៅប្រទេសហ្វីលីពីនប្រធានាធិបតីហ្វីលីពីនបានប្រើច្បាប់ mafia system mafia ដើម្បីសម្លាប់ដើម្បីកំទេចពួក drug dealer ពួកនៃសង្គមងងឹតឬ mafia system គាត់សម្លាប់ណាគាត់បញ្ជាឲ្យកំទេចសម្លាប់ក្រុមអ្នកលេងណាអ្នកដែលលក់គ្រឿងញៀនរហូតដល់គាត់បានប្រមាននឹងសម្លាប់ប៉ូលីសដែលពុករលួយទៅទៀតសួរថាតើលោកសំរងស៊ីបានធ្វើតាម system mafia ដើម្បីប្រឆាំងនឹងលោកហ៊ុនសែនដែរឬទេគឺអត់ទេបងប្អូនព្រោះគាត់ជាអ្នកច្បាប់ប៉ុន្តែរបប mafia របបសង្គមអ្នកលេងរបបជនពាលដែលលោកហ៊ុនសែនកំពុងធ្វើនោះបានជោគជ័យអមតៈដែរឬទេឃើញទេបងប្អូនគិតមើលនៅពេលដែលគាត់ប្រើប្រព័ន្ធ mafia system ដើម្បីកំទេចគណៈបកសង្គ្រោះជាតិដើម្បីកំទេចចលនាទាំងអស់រោចូលរបស់ខគណៈបកលោកសុនសានហ្វាន់ពេជ្រគាត់ប្រើមធ្យោបាយគ្រប់យ៉ាងនៅក្នុង the mafia system ដើម្បីកំចាត់អ្នកនយោបាយខ្មែរគ្នាឯងដែលជាឱកាសឲ្យចិននិងយួនបានចូលជាតិជ្រែកនៅក្នុងប្រទេសកម្ពុជាដូចសពថ្ងៃនេះបងប្អូនឃើញទេអញ្ចឹងដើម្បីឈ្នះសង្គម mafia ដើម្បីឈ្នះសង្គមអ្នកលេងដើម្បីឈ្នះពួក drug dealer ឈ្មួញរត់ពន្ធគ្រឿងញៀនទាំងឡាយតើយើងត្រូវធ្វើយ៉ាងម៉េចនៅប្រទេសកម្ពុជាយើងត្រូវធ្វើដោយប្រធានាធិបតីហ្វីលីពីនឬយ៉ាងណាប្រធានាធិបតីហ្វីលីពីនមានអំណាចក្នុងដៃណាក៏ដោយហ៊ុនសែនដែរគាត់មានអំណាចក្នុងដៃដូច្នេះគាត់ប្រើប្រព័ន្ធមួយដើម្បីកំទេចអ្នកនយោបាយខ្មែរដែលជាអ្នកគ្រប់ច្បាប់អញ្ចឹងហើយបានជានៅពេលខ្លះគាត់ប្រើ system បោកប្រាស់កំទេចសម្លាប់ដែលអ្នកនយោបាយស្ទើរភ្លើងខ្លះបែរជាចោទថាលោកសំរងស៊ីចូលដៃហ៊ុនសែនបែរជាចោទថាលោកសំរងស៊ីនឹងនិយមចិនយួនទៅវិញឃើញទេដោយសារលោកសំរងស៊ីគាត់ប្រើប្រព័ន្ធច្បាប់ដើម្បីធ្វើនយោបាយជាមួយនឹងអ្នកដឹកនាំដែលប្រើប្រព័ន្ធសង្គមងងឹតប្រព័ន្ធសង្គមបែបអ្នកលេងឬក៏សង្គមជនពាលអញ្ចឹងហើយបានជាយើងឃើញលោកហ៊ុនសែនមានប្រៀបលើលោកសំរងស៊ីជានិច្ចប៉ុន្តែអំណាចរបស់លោកហ៊ុនសែនដែលកាន់នោះអន្តរជាតិនិងប្រជាជនខ្មែរគេគ្រប់គ្រងទេតើការប្រើប្រាស់ច្បាប់ដើម្បីយកឈ្នះ system នៃសង្គមងងឹតដោយលោកហ៊ុនសែនតើយើងត្រូវធ្វើយ៉ាងម៉េចណាឥឡូវបងប្អូនគិតមើលគឺច្បាប់អន្តរជាតិច្បាប់ជាតិយើងមានហើយបងប្អូនក៏ប៉ុន្តែដោយហ៊ុនសែនបានប្រើប្រព័ន្ធ mafia system ដើម្បីប្រឆាំងគូបដិបកលោកសំរងស៊ីដែលជាអ្នកច្បាប់អញ្ចឹងសួរថាពួក mafia ពួកសង្គមងងឹតដែលប្រើនយោបាយរបស់ខ្លួនបំផ្លាញអ្នកនយោបាយជាតិសាសឯងដែលអន្តរជាតិនិងជាតិគេចង់បានប្រព័ន្ធអ្នកច្បាប់បងប្អូនប្រព័ន្ធបែបលទ្ធិប្រជាធិបតេយ្យសួរថាដើម្បីឈ្នះរបបមួយដែលហ៊ុនសែនបានប្រើប្រាស់របបម៉ាហ្វ្យាគឺសម្លាប់ណាដោយមធ្យោបាយគ្រប់យ៉ាងដោយអំពើពាលអំពើទុច្ចរិតហើយអ្នកលេងណាទាំងឡាយជនពាលទាំងឡាយមនុស្សអាក្រក់ទាំងឡាយដែលរស់នៅឯសហរដ្ឋអាមេរិកបារាំងត្រូវហ៊ុនសែនប្រមូលយកមកក្តោបក្រាប់នៅក្នុងប្រព័ន្ធជនពាលក្នុងប្រព័ន្ធបែបសង្គមងងឹតអញ្ចឹងហើយបានរយៈការកន្លងមកបងប្អូនឃើញទេលោកសំរងស៊ីជាអ្នកគ្រប់ច្បាប់ណាគាត់ជាអ្នកគ្រប់ច្បាប់អញ្ចឹងនៅពេលដែលហ៊ុនសែនជាមនុស្សម្នាក់ដែលជាអតីតខ្មែរក្រហមដែលជាអតីតឃាតករដែលជាអតីតចិត្តជាអ្នកលេងហើយគាត់មកធ្វើនយោបាយជាមួយលោកសំរងស៊ីដែលជាអ្នកច្បាប់គាត់ឈ្នះមែនគាត់មានអំណាចមែនក៏ប៉ុន្តែរាជខ្មែរសពថ្ងៃមិនបានពេញចិត្តជាមួយគាត់ទេណាការបោះឆ្នោតកើតមានឡើងនៅក្នុងគណៈបកសង្គ្រោះជាតិគឺបងប្អូនខ្មែរយើងចិត្តកលាស់
นกโก้บันบ่เอาคณะปะสุกุจิตได้ทเวลฮุนไซน์มีการปลุยบรมจึงก็เตรียมปราบปนมาฟชาซิสเต็มดับใบกุมติดกูปัตปะตามระยะกาปราตลากาการตามระยะกาปราบมันตรีได้ปุกระลุยได้จะจนตัวจะดับใบกาเปี่ยมนายบอกก็บอกเคยยังทำไมนี่กอดมันมันใจมันจะสหรอมริกดับใบดักต้นกรรมเศรษฐกิจแต่เลือกโกนก็แต่เลือกมันใจก็ก็อาบานดังท่าฉบับอเมริกันนั่งมีนสุพลเพียบแบบนาเต้นะฉบับอเมริกันได้บังเกาะทรัพย์สมบัตินะ HR พรำรวยมาเพย์ผมมวยนั่งคือมีนอันเพียบกรอกนะจมพัวมันว่ากรอกนะเราโฮดเราก็สลับตือเวียนังเทอเอาไอ้เมียนเพียบอักกระดอกโกนเจ้าดอกบกอดดอกมันเตยดอกบกอดเราโฮดบางปนบาจับนึกอันอันมัดตุ๊กใบในไอ้เมียนเลยและในขนมรุงได้ยานากระได้ก็อรุ่ยขลวนได้นะดอกลูกหุ่นไซน์มันเมียนในนาเป็นยุลก็จับล้อปุโรมันเตยจุ่มวิ่งดอกบกอดสไตล์เทอดอกใบประโยชน์บกคลประโยชน์ต่อขลวนบอกว่าเคยยังทำไมนี่กายกับหุ่นพระสกนได้จีรอดมันเตยกระทรวงการบริบาลตลอบบี้เนื้ออรบนะลอบบี้เนื้ออรบและกึกนาสหพิอรบเก็บปุกระลุยนะปรุเกหนึ่งบาสันยปุกระลุยเกหนึ่งชื่อให้ปั้นแต่บาสพิอรบเชี่ยสพิมวยได้ปูเป็นได้ยุติทอตัวใบพระสกนกายกำหุ่นเตอร์บรรยลแบบนายกระดอยเกเนื้อแต่เทอนะปั้นแต่มุนเกเทอเกมีนฉบับระบอกเกตามตำหนักการระบอกเกព្រោះបោកធ្វើទៅវានឹងធ្វើឲ្យប្រទេសកម្ពុជាយើងមានបញ្ហាដល់សាធារណៈដល់សាធារណៈគឺដល់សាហ៊ុនសែនណាអញ្ចឹងអស់លោកមន្ត្រីខ្លះដែលការពីហ៊ុនសែននៅពេលដែលច្បាប់ HR 526កើតឡើងគឺវានឹងមានទៅដល់អស់លោកមន្ត្រីទាំងកៅកំហួនទាំងប្រសខុនទាំងឧត្តមសេនីយ៍ទាំងអស់ព្រោះអ្នកឯងបានចូលដៃជាមួយនឹងរដ្ឋាភិបាលមួយដែលធ្វើឲ្យលទ្ធិប្រជាធិបតេយ្យបាត់បង់នៅក្នុងប្រទេសកម្ពុជាដែលជាសង្គមមួយដែលបំផ្លាញសិទ្ធិមនុស្សនិងប្រជាធិបតេយ្យអញ្ចឹងមិនត្រឹមតែរបបហ៊ុនសែនទេមិនត្រឹមតែលោកហ៊ុនសែនទេមិនត្រឹមតែគ្រួសារលោកហ៊ុនសែនដែលមានលុយរាប់រយលានទម្លាក់នៅទីណាក៏ដោយគឺមន្ត្រីទាំងអស់ដែលបម្រើហ៊ុនសែននឹងមានបញ្ហាបើសិនច្បាប់នោះចេញណាចេញរហូតដល់លហ៊ុនសែននៅមានជីវិតរស់នៅចេញរហូតដល់លហ៊ុនសែនបាត់បង់ជីវិតដោយប្រការណាមួយព្រោះច្បាប់ទាំងនេះសូម្បីតែចិនសូម្បីតែរុស្ស៊ីប្រទេសទាំងឡាយគេខ្លាចព្រោះប្រព័ន្ធនៃការបង្កក់ប្រាក់របស់សហរដ្ឋអាមេរិកគឺពិភពលោកបងប្អូនអ្នកឯងលាក់លុយនៅក្នុងដីយ៉ាងណាក៏ដោយលាក់នៅប្រទេសណាក៏ដោយតែច្បាប់នោះចេញហើយគឺมันអាចគេចផុតទេអញ្ចឹងហើយលោកហ៊ុនសែនអាចបានដឹងលោកហ៊ុនសែនមើលច្បាប់អាមេរិកស្មានតាជាពស់ថ្លាន់ការពិតចំពោះលោកហ៊ុនសែនច្បាប់នោះប្រៀបបាននឹងពស់សកាចាស់ឬពស់ពឹសណាដែលនឹងអាចចិត្តរលួយដល់កូនចៅរបស់គាត់នៅរស់ក្តីគាត់ស្លាប់ក្តីនឹងមានផលវិបាកដល់មន្ត្រីទាំងអស់ដែលបម្រើរបបហ៊ុនសែនណាអញ្ចឹងបើមន្ត្រីទាំងអស់នោះជឿតាមបកគលម្នាក់ធ្វើឲ្យបាត់បង់ប្រាក់ណាធ្វើឲ្យបាត់បង់កិត្តិយសទ្រព្យសម្បត្តិរបស់ខ្លួនធ្វើទៅញ៉ាឥឡូវកៅកំហួនណានឹងប្រាក់សខុនកំពុងតែចេញទៅអឺរ៉ុបវិញបងប្អូនដើម្បីលបប៊ីបិទបាំងនៅទង្វើអាក្រក់របស់រដ្ឋាភិបាលហ៊ុនសែនដែលខ្ញុំតែនិយាយថាប្រៀបបាននឹងតម្រៃស្អុយដែលប្រាក់សខុននឹងកៅកំហួនកំពុងតែយកចង្អេរទៅបាំងណាគេបញ្ជាបងប្អូនគេល្បិចគេបញ្ជាពេលបន្តិចទៅដើម្បីឲ្យហ៊ុនសែនអនុវត្ត The Mafia System កំទេចគូបតបៈរបស់ខ្លួនដែលរបបហ៊ុនសែនមិនមែនជារបបកុម្មុយនីសហើយក៏មិនមែនជារបបសេរីដែរគឺជារបបមួយនៃសង្គមងងឹតសង្គមបែបអ្នកលេងជនពាលដែលលោកសំនងស៊ីបើមានអំណាចឬក៏មានឥទ្ធិពលគាត់នឹងអាចធ្វើទៅតាមពាក្យមួយយកពឹសទៅប្រឆាំងពឹសដោយប្រធានាធិបតីប្រទេសហ្វីលីពីនប៉ុន្តែខ្ញុំជឿជាក់ថាលោកសំរងស៊ីជាអ្នកច្បាប់ជាមនុស្សស្លូតបូតគាត់មិនអាចប្រើប្រព័ន្ធ mafia system ប
្រព័ន្ធ drug dealer ប្រព័ន្ធសង្គមងងឹតទៅប្រឆាំងជាមួយគូបតិបត្តិរបស់គាត់ដែលគាត់ធ្លាប់រស់នៅក្នុងប្រទេសសេរីប្រជាធិបតេយ្យមិនដូចហ៊ុនសែនដែលជាអតីតខ្មែរក្រហមជាអតីតឃាតករនិងបច្ចុប្បន្នក៏ជាឃាតករសម្លាប់បងប្អូនខ្មែរជាច្រើនជាពិសេសការប្រើប្រាស់នៅប្រព័ន្ធតុលាការណាដើម្បីកំទេចសម្លាប់បងប្អូននៅក្នុងគណៈបកសង្គមជាតិមានមន្ត្រីរាប់រយនាក់ណាគាត់ប្រើប្រព័ន្ធ mafia system ដើម្បីកំទេចគណៈបកសង្គមជាតិមួយដែលមានរាជខ្មែរយើងគ្រប់គ្រងកន្លះនគរប៉ុន្តែជនខ្លះគេមើលឃើញបាទថ្មីថ្មីនេះខ្ញុំបានពិភាក្សាជាមួយលោកលឹមកំយ៉ាណាគាត់បានចោទលោកសំនឹងស៊ីអញ្ចេះចោទលោកសំនឹងស៊ីអញ្ចោះខ្ញុំបាននិយាយថាលោកសំនឹងស៊ីមានចំណុចខ្សោយខ្លះតែគាត់មិនមែនជំនួសអក្រក់ទេព្រោះគាត់ជាអ្នកច្បាប់អញ្ចឹងហ៊ុនសែនគឺជាអ្នកលេងណាបើដឹងអញ្ចឹងហើយហេតុអ្វីក៏មិនធ្វើជាមួយអ្នកលេងព្រោះគាត់ជាអ្នកច្បាប់អញ្ចឹងចំណុចមួយដែលអាចធ្វើឲ្យរបបហ៊ុនសែនរង្គើគឺច្បាប់អន្តរជាតិគឺបញ្ហាសន្តិសុខអន្តរជាតិតើអ្វីទៅដែលជាសន្តិសុខនៃអន្តរជាតិគឺសន្តិសុខនៃប្រទេសតំបន់អាស៊ីប៉ាស៊ីហ្វិកនិងអាស៊ីអាគ្នេយ៍តើអ្នកណាដែលធ្វើឲ្យតំបន់អាស៊ីប៉ាស៊ីហ្វិកនិងអាស៊ីអាគ្នេយ៍នឹងមានអសន្តិសុខគឺចិនអញ្ចឹងហើយបានជាខ្ញុំរុញឲ្យលោកហ៊ុនសែនចូលដៃជាមួយចិនឲ្យខ្លាំងគាត់អាចកំទេចរំលីគណៈបកសង្គមជាតិខ្មែរនិងខ្មែរគ្នាឯងមែនប៉ុន្តែបើគាត់ធ្វើដកធ្វើណាអ្វីមួយក្នុងនយោបាយរបស់គាត់ប៉ះពាល់ដល់អន្តរជាតិប៉ះពាល់ដល់មហាអំណាចគាត់នឹងមានរឿងអញ្ចឹងមានតែច្បាប់អន្តរជាតិនិងមហាអំណាចទេដែលអាចធ្វើឲ្យរបបហ៊ុនសែនដួលរលំដោយសដាមហ៊ូសេនណាយើងមិនអាចប្រើប្រព័ន្ធច្បាប់របៀបជាអ្នកច្បាប់ដើម្បីប្រឆាំងជាមួយនឹងប្រព័ន្ធ mafia system ទេ mafia system ដែលយើងមិនអាចអនុវត្តតាមពាក្យយកពឹសទៅប្រឆាំងពឹសទេនៅពេលដែលយើងជាអ្នកច្បាប់អញ្ចឹងបើយើងជាអ្នកច្បាប់ដើម្បីទប់ទល់ជាមួយនឹងសង្គមងងឹតជាមួយនឹងនាយករដ្ឋមន្ត្រីដែលយក system របៀបជាអ្នកលេងជាជនពាលយកមកប្រើប្រាស់អញ្ចឹងយើងធ្វើយ៉ាងណាឲ្យរបបនោះមានតំណែងតំណងឬមានផលវិបាកឬធ្វើឲ្យអន្តរាយដល់សន្តិសុខអន្តរជាតិជាពិសេសមហាអំណាចអាមេរិកអញ្ចឹងហើយបានជាខ្ញុំអនៅពេលដែលហ៊ុនសែនហក់ចូលជាមួយចិនកាន់តែខ្លាំងឡើងឥឡូវចិនចាប់ប្រើលក់អាវុធហើយបងប្អូនអាវុធនឹងទោះបីថ្មីក៏ដោយខ្ញុំនិយាយចឹងសិតតែ late model ណានៅក្នុងឃ្លីបមួយគេប្រៀបធៀបប្រទេសអាស៊ីទាំង10ដែលមានតបកងទ័ពអង់ខ្សោយមានប្រទេសកម្ពុជាយើងមួយដែរដែលមានរថក្រោះចាស់មានប្រទេសសេរីលង្កាមានប្រទេសជាច្រើនដែលមានរថក្រោះដែលមានអត់មាននាវាចម្បាំងឲ្យបានល្អហើយអត់មានយន្តហោះទេអញ្ចឹងប្រទេសកម្ពុជាយើងនៅអង់ខ្សោយអញ្ចឹងលោកហ៊ុនសែនឃើញចិនប្រគល់ឲ្យណែម៉ារីនណែលក់អាវុធយុទ្ធភណ្ឌជាច្រើនដែលសុទ្ធតែជាលេខម៉ូដែលថ្មីជ្រើងតែសុទ្ធតែម៉ូដែលចាស់ចាស់ដែលมันអាចប្រៀបធៀបជាមួយកងទ័ពនៃប្រទេសជិតខាងជាពិសេសជាមួយថៃកូរ៉េខាងត្បូងម៉ាឡេស៊ីបានទេឬក៏តៃវ៉ាន់បានទេអញ្ចឹងដើម្បីការពារអំណាចរបស់ខ្លួននាយករដ្ឋមន្ត្រីហ៊ុនសែនដែលយកប្រព័ន្ធ The Mafia System មកគ្រប់គ្រងប្រទេសគាត់ទទួលយកហើយបងប្អូនហើយគាត់នឹងកំទេចគូបដិបត្តិរបស់គាត់តាមមធ្យោបាយនៃពួកជនពាលអញ្ចឹងមានតែយើងយកពឹសប្រឆាំងពឹសមានតែយើងអាចធ្វើអ្វីមួយឲ្យដូចប្រធានាធិបតីហ្វីលីពីនប៉ុន្តែឥឡូវយើងអត់មានអំណាចទេបងប្អូនអញ្ចឹងយើងមានតែរំពឹងអន្តរជាតិបងប្អូនខ្មែរយើងទូទាំងនគរគេត្រៀមហើយបងប្អូនភាកច្រើនណាសូម្បីតែលោកហ៊ុនសែនខ្លួនឯងអង្ការមុនចោទថាគណៈបកប្រឆាំងចោទមន្ត្រីគាត់ពុករលួយឥឡូវនេះដោយរឿងថ្មីថ្មីនៅខេត្តពោធិ៍សាត់បងប្អូនឥឡូវគាត់ដឹងហើយគាត់បញ្ជាឲ្យធ្វើរោងចក្រមួយនៅខេត្តពោធិ៍សាត់តែមន្ត្រីរបស់គាត់ពុករលួយអញ្ចឹងគាត់បញ្ជាឲ្យអោមយន្តទៀងទៅចាប់ឆៅតែម្ដងណាកាលមុនចោទថាមន្ត្រីក្នុងគណៈបកប្រឆាំងឥឡូវគាត់រំលាយគណៈបកប្រឆាំងរួចហើយអញ្ចឹងមន្ត្រីរបស់គាត់ហ្នឹងហើយដែលស្អុយរលួយដែលពុករលួយពេលនោះគាត់ដឹងវាហួសពេលហើយដូចខ្ញុំនិយាយអញ្ចឹងដូចវែកចោកនៅក្នុងបឹងអញ្ចឹងអំពើពុករលួយ
កើតមានទៀសពេញនៅក្នុងរបបហ៊ុនសែនលោកហ៊ុនសែនគាត់គ្រាន់តែកំទេចឬក៏បំផ្លាញឬក៏កំចាត់ក្រុមមន្ត្រីណានៅក្នុងគណៈបកប្រជាជនដែលមិនមែនជាគ្នាគាត់បងប្អូនណាណាដូច្នេះគាត់ត្រូវតែធ្វើនៅអំពើខ្លះដោយគាត់ប្រើអមញន្ទៀងឲ្យទៅកំចាត់ឬក៏ចាប់មន្ត្រីដែលគាត់ចោទថាពុករលួយគាត់ខំធ្វើការណាប៉ុន្តែមន្ត្រីអស់នឹងពុករលួយឥឡូវនេះបន្តិចទៀតគាត់នឹងឃើញភាពពុករលួយនៅក្នុងមន្ត្រីរបស់គាត់ទាំងអង្គញាទាំងឧត្តមសេនីយ៍ទាំងអ្នកជិតឆ្ងាយប៉ុន្តែមន្ត្រីណាដែលពុករលួយក្នុងគណៈបកប្រជាជនមិនមែនជាសាច់ញាតិប្រពន្ធគាត់មិនមែនជាសាច់ញាតិរបស់គាត់គាត់បញ្ជាឲ្យចាប់អញ្ចឹងមន្ត្រីទាំងអស់នោះគេនឹងសម្លឹងមកគាត់វិញពួកគេដឹងថាគាត់គ្រួសារគាត់គឺមហាពុករលួយគាត់រៀបចំប្រព័ន្ធម៉ាហ្វៀណាអង់គ្លេសហៅថា mafia system ដើម្បីកំទេចគណៈបកសង្គមជាតិដែលលោកសំនឹងស៊ីជាអ្នកច្បាប់ប៉ុន្តែដូចខ្ញុំនិយាយអញ្ចឹងយើងអាចបដូរផ្លាស់របបហ៊ុនសែនបានដែលមានតំណែងតំណងទៅនឹងអន្តរជាតិដែលមានតំណែងតំណងទៅសន្តិសុខសន្តិសុខពិភពលោកឥឡូវលោកហ៊ុនសែនចូលចិនហើយហើយចិនមិនពន្លែងបាទរបបហ៊ុនសែនទេបងប្អូនវានឹងអោបនៅវាអោបវាដឹងថាហ៊ុនសែនមានចំណុចខ្សោយហើយណាមួយសត្រូវរបស់ហ៊ុនសែនជាសម្ងាត់គឺយួនបាទយួននៅសងំមើលហ៊ុនសែនប៉ុន្តែយួនសើចតែក្នុងចិត្តអ្នកដឹកនាំយួនគេដឹងថាត្រូវធ្វើយ៉ាងម៉េចហើយណាណាបងប្អូនឃើញទេដោយសាររបបហ៊ុនសែនរៀបចំប្រព័ន្ធបែបម៉ាហ្វៀម៉ាហ្វៀអញ្ចឹងឲ្យមន្ត្រីជាច្រើនដែលមកពីអាមេរិកដែលមកពីបារាំងសុទ្ធតែមនុស្សទុច្ចរិតណាសុទ្ធតែមនុស្សអាក្រក់ភាគច្រើនដូចជាឈឿងវុនផៃស៊ីផានបងប្អូនឃើញទេឥឡូវនេះផៃស៊ីផានដែលជាប្រធានអង្គភាពអ្នកណែនាំពាក្យរាជរដ្ឋាភិបាលបានស្នើឲ្យមន្ត្រីទូតអាមេរិកទំនាក់ទំនងជាមួយកម្ពុជាឲ្យមន្ត្រីឲ្យបើមន្ត្រីទូតអាមេរិកមិនពេញចិត្តកម្ពុជាទេអាចរើបង្វេចចេញពីកម្ពុជាបងប្អូនឃើញទេឃើញទេការពុតមន្ត្រីរបស់ហ៊ុនសែនខ្លះមិនបាននឹកហ៊ុនសែនទេគឺចូលតាមរយៈសុខអានចូលតាមរយៈម៉ែនសំអនចូលតាមរយៈលោកជាស៊ីមអញ្ចឹងការពុតផៃសផានគឺចិត្តដិតជាមួយលោកសុខអានមិនមែនចិត្តដិតជាមួយហ៊ុនសែនទេដូច្នេះផៃសផានបានប្រើសម្ដីគ្រប់មធ្យោបាយទាំងអស់ដែលជាបំណងរបស់ហ៊ុនសែនដើម្បីបំពេញចិត្តហ៊ុនសែនព្រោះអត់ពីសុខអានទៅហ៊ុនសែនអត់ពីសុខអានទៅផៃសផានមានការព្រួយបារម្ភបាទឥឡូវនេះមិនទាន់បាននៅចិត្តហ៊ុនសែនទេដូច្នេះផៃសផានត្រូវនិយាយអ្វីគ្រប់យ៉ាងដើម្បីឲ្យហ៊ុនសែនចាប់អារម្មណ៍ណាដោយខ្ញុំនិយាយជាងមន្ត្រីនៅក្នុងគណៈបកប្រជាជនដែលបំរើរដ្ឋាភិបាលហ៊ុនសែនមកពីបារាំងមកពីអាមេរិកភាគច្រើនមិនមែនជាមនុស្សរបស់ហ៊ុនសែនទាំងអស់ទេគឺគេចូលតាមរយៈម៉ៅម៉ែនសំអនចូលតាមរយៈជាស៊ីមចូលតាមរយៈទាបាញ់ណាចូលតាមរយៈអ្នកផ្សេងផ្សេងទៀតអញ្ចឹងមន្ត្រីខ្លះដែលនៅជិតហ៊ុនសែនហ៊ុនសែនមិនដឹងច្បាស់ណាណាបងប្អូនឃើញទេផៃស៊ីផានបាននិយាយរួចហើយបើមិនពេញចិត្តកម្ពុជាទេអាចរើបង្វេចចេញពីកម្ពុជាណាដែលខ្ញុំប្រមាថមើលឃើញច្បាស់ណាស់នៅឆ្នាំ63 64នៅពេលនេះសិស្សនិស្សិតខ្លះបាននាំគ្នាធ្វើបាតកម្មប្រឆាំងដេញទូតអាមេរិកឥឡូវនេះផៃស៊ីផានដែលជាជនជាតិខ្មែរណាឬក៏ជនជាតិអាមេរិកកំណើតខ្មែរធ្លាប់កាន់ passport អាមេរិកបែរនិយាយថាបើអាមេរិកមិនពេញចិត្តកម្ពុជាទេអាចរើបង្វេចចេញពីកម្ពុជាឃើញទេតើហេតុអ្វីបានជាផៃស៊ីផានដែលជារដ្ឋមន្ត្រីប្រតិភូនាយករដ្ឋមន្ត្រីវានិយាយសម្ដីបែបនេះណាតើស្ថានទូតអាមេរិកនឹងអាចវិចបង្វេចចេញពីកម្ពុជាទេតើជាសម្ដីអាចចំណេញទេបងប្អូនគិតមើលកាលមុនឮថាឈៀងវុនបាននិយាយពី EBA តែត្រូវមាត់ហេងចម្រើនខ្លាំងណាស់ឥឡូវនេះផៃស៊ីផានដើម្បីឲ្យហ៊ុនសែនមើលឃើញដើម្បីឲ្យហ៊ុនសែនយកខ្លួនមកជិតណាអ្នកខ្លាចយល់តែខ្ញុំចង់និយាយយ៉ាងម៉េចទេបានន័យថាទោះបីផៃស៊ីផាននៅគៀកក្បែរហ៊ុនសែនក៏ដោយនៅទីស្តីការនយោបាយរដ្ឋមន្ត្រីក៏ដោយប៉ុន្តែហ៊ុនសែនមិនទាន់ចាត់ទុកជាមនុស្សចិត្តដិតរបស់ខ្លួនទេអោមយន្តៀងអូខេបើអោមយន្តៀងជាមនុស្សរបស់ហ៊ុនសែនតែផៃស៊ីផានជាមនុស្សរបស់លោកសុកអាន
hay miên mà nu khla từ pi bà răng từ pi ẩm rít chưa mà nu đại miên tầm nẹt tầm nong chụp môi mày sầm on nè đôi chân này mình tray khla việc quan tài được nong sầm sự việc rập thà bà hôn sai men bàn tay hôn sai mình chặt tục chia mà nu chụp nết tê mà nước đại hôn sai tục chết một phát cứ ông dần tiên pro ông dần tiên còn mà chưa mà nu bốc được lui đây đại bật băng nơi tùng vỡ ạc rõ rồi bà hôn sai nè ở lớp bóng phố đầu tiên họ đội lục ở khiêu ca nhà đất khiêu ca nhà đất hôn sáng tục là hôn khiêu ca nhà đất tục bây mình bên chết hôn sáng cả đời mình hiên chạy cho hôn sáng tế đây bố khiêu ca nhà đất của mình chẳng muốn tầm nhẹ tầm nông chú mùi nhẹ cả sáng ảm rích ở lớp bắt sở màu vấn tay hôn sáng mình đọa thì nế mình đọa thì chẳng thay sư phan đầm bây ruo nế bàn pra xùm đây chỉ chẳng nế đầm bây bình bầm bình chất rồi có thưa ai hôn sáng bình chất đại chia sầm đây à cọ chua chết bẩm phát đại thua ai khát mong phải giao rồi bỏ chết xa khám ai nhé xôm bây tập tê dùn và tê chân kia mình đã hiên là dây ta mà rích mình bênh chất Campuchia tê ai rơi bằng vách tranh vì Campuchia ni mình men chia sầm đây nhẹ che đăng tê cứ chia sầm đây cho mà xiết chia sầm đây chân piêl đại rót tha ba hôn sáng praproporn mafia system chân chân piêu chia chan vì chôn mò bầm ráo rồi bóp hôn sàn đôi chân này bỏ tam khi ông bầm ráo mơ tới bà tê cầm chia dương ở bàn sắp tê hai viên nâng ai cái bất tạ cá đôi chân năm học bay học buồn vô chân căn chả chô chơi lan đại khi ông priệp thiếp chân tư nâng khla dùn tư nâng cảnh trông rồi bóp hôn sàn priệp ba nâng môn sầm lo nè chẳng à bộ môn sầm lo nâng việt trư khla chân vì tôi cần trông dùn bình trái bình dù thật áo đánh đầm rây ẩm rích căng chanh tư bố ba đầm rây ẩm rích căng nữ nâng si môn tam bất đầm rây ẩm si môn tê nế chân khla chân cần trông dùn vì tôi chắc à mê môn xâm lo nó à nẹ đất nôn khám ai đại miên đại chỉ bụi môn xâm lo nâng tôi prap tha đầm rây nâng ở lo tê ta à lớn mình toàn đo đầm nạc ca nâng tê cứ vì miên à chai phai xì phát việt ban pra xâm đấy thà bà xa hà rô ẩm rích mình bênh chất tế ách rơ bằng vách chanh bì Campuchia bao phơ khơi nhỉ nế nế ní chiếc xong đây đây là nâng thua ơi rô bọp hôn sàn khát dàng thương ngôn đại hôn sàn trơ tay bình nất mơ thà tá phai xì phán chiên ạ nà bầm ra hôn sàn rư có rùm lia rô bọp hôn sàn tam để dạ xong đây bạp ni bà lơ khi ông xông mơ là comment khá nơi khăn ông nơi khăn ông át tà bót đại ở kia này dưới ẩm bi lục hôn sàn chùm rối nhỏ ẩm rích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  côn côn rồi bọc quát nơi krai bật tê hơi nâng khi chúm xôm mơ dược bò kết đại kia này dưới ẩm bi phai xịp hàn tách bạc thlop chnam 75 bong chun hoy ba kot mien prasa tha thlop chnam 75 deing tut lok sarai ning ka yalai ongka sachit chen pi sok khmae mrong ruy hai alau chong deing prasa tiet pru ba deing amrik trou teang pru ba deing amrik trou teang chongkom prateh lok sarai myang ba lok sarai chen ot sruol thveu komuni mrong tiet mien chen chea chawai ba vari khuôn bà lục phu vari khuôn cứ chia tay tạ ni sắt đại thờ riêng nợ tê là mong nợ chân năm học buôn chia tay tạ mình trai tút rồi bỏ lục lần nôn nợ chân năm chất sắp chất pram nâng chia mình trai à tay tạ mình trai ôn tạ nợ chân năm cao mũi gót ban giả xê thà CPP bộ A kà bay prey bỏ bom ôn tục bộ viên tạ đo na tiết xô mò bộ ôn ảnh chơi vì chơi chân là mong không tài mùi thang ai tê ban xong rách cô bầm non mùa rồi phía rồi nế lục phu đồng khai bà chọn sai hay hay mọt gót ni phơ thlop ru nơ ẩm rích đái tại khmiên vô lời vây mình tạch sọ bong lòng lòng khai bà rít ta chân a kỳ rọc bay pra xe rôm rây rây ở đánh chê ẩm rích chùm nuốc luôn bru xe mì kỳ bàl ni ông côi nơ ca dà lây a kỳ rọc bay vì sài kỳ nông niêm chê nẹ nông biết rọc bọc a kỳ rọc bay chuyên sạch cô cực tật chuyên sạch cực kỳ rọc bay tật tật bà kê tam bất nơ kỳ rông tôi sẵn nạ bọn bọn khám ai dương chả năng nợ bê đại phay xịp hàn
อาทำขมายนี่เวียบานนี่ยีแบบนี้บ่าอันนี้ทำขมายนะการปิดอภัยสิพานนี่เวียมีนตมเนี่ยตมน้องจิตดัดจมวยลูกสกอันปัตย์เป็ดสกอันสลับเต้าวิไอเก่าวิไอเก่าบางคนวิจ้องเธออย่างนะออยฮุนไซน์นะตุกเวียจิมนุได้ตุกจัดโดยเอาเงินเตียงกับปัตย์ตุกใบวิปลาสมได้อย่างนั้นก็ได้คนไซน์นั่งแต่มันตุกจัดจังบางคนโดยเข้มในเย่ให้มนตรีขนงคณะปะประชาชนมนตรีได้โจมบำรารัฐทางมาคนไซน์มาปีปรังมาปีอเมริกเนี่ยคละโจตามระยะคนไซน์เนี่ยคละโจตามระยะจีซิมเนี่ยคละตามแมนสมออนเนี่ยคละตามเตียบันเนี่ยคละตามสายชุมจังมนุษย์คละอัดยึดดัดจมวยคนไซน์เต้โดยเจ็บไพ่สะพานจังมองโอนภายจะมันยลทักย่อมในยีปีเรื่องเอาไว้เตตัวใบไพ่สิพานนกขนงตีสไลการรอดมันไตรกระดอยปันตายหุ่นไซน์มันตกจัดโดยเอาเงินเตียงเตโดยฉะนั้นดับใบมันเป็นจัดเมมาพยาในยุโรปมันไตรได้ยกประปอนมาพยาซิสไตมาปราประเวียปราสัมได้มาพยาเวียปราสัมได้จนเปลี่ยนอาไพ่สิพานเนี่ยบะเมียนอำนาจตอนแต่เธอโดยประเทศจะไตรฟิลิปปินส์มองโอนนะเจ้าประกันทาวีรถปนกระดึงเงียนโยวีตะเทอไอบานสะเจ็ดนะบ่ยังมีอำนาจวิ่งปลัวมนุษย์ใบไพ่สิพานนี่คือจะมนุษย์เท่าเทียบได้บัตรดำกับเตจีดได้เทวดาประอันประปรุงบัตรดัตตนกรรมวีรุ่ยหายบองปูนนะให้สหรัฐอเมริกก็มันประในเวียได้ปันไตสบักในสหรัฐอเมริกมันตอนดอลมีนสปอลเพียบได้บองปูนนะบ่มีนสปอลเพียบไงน้ำมุ้ยไพ่สุพรรณมีนปัญหานะบ้านหนึ่งมีนปัญหาบ้าบ้าขยมกับปวงกับมือบางปูนขยมกับปวงมือนี่ลมกับยาแต่เซมขยมไอ้ทำไปยี่นี่ลมกับยานี่บางปูนลมกับยานี่เซมาที่ได้ลมกับยาถือมอกขยมเอาเจ็ดเต้บ้านี่ลมกับยาบางปูนเนี่ยบัดดังทางมาพยาดลมอรถทำนงเอเวียจำได้ซองซีวิ้งมันได้กรุบฉบับปะเตคลังจีฮุนไซเดตีดประเทศนี้เราได้นี่เจี๊ยสมได้เราบอกลืมกัญญาบ่าแล้วคุณชายเดวินบอกผมปลุกประปอนนโยบายปลุกลูกซองซีเหม็นไม่เพียมาพยาบ่าก่อนกินเนสเซตเกย์ก่อนเหม็นมาพยาเต้ต่อลูกเองบ่าลูกเองจ้องเธอเมย์มาพยาลอยเธอเต๋อบ่มันงอบมุนกี้มุนไอ้พนอลจะบุยขยมจึงปรบป้อนนึกระบอบฮุนเซนยกปื้อประชังปื้อปันไตมันตอนดาวเปรตีปลัวฮุนเซนสำหรับปุโรกเซนซานสำหรับปุฟันไปเอาให้จึงเอมีนจะมาอันตรายเจียเต้ให้เรื่องทุ่มคือรุ่งเอาฮุนเซนโจจันกันคลั่งโอเคเรื่องไก่รอดทอมมันนุ่งบ่ฮุนเซนวิ่งมันปลากรอบไปจากเกาะกาวจะนอนนู้ลูกซอมสีกำสคาชนะบัตรให้ปันตายฮุนไซน์เบียจะไม่มาพิชาเบียจีดร็อกดีเลอร์ว่าจึงขมายยืงลูกไอ้ก็ได้ไม่ได้จะกันกับเพลิงเพราะนั่นนะจึงต่อไปมันเนี่ยเรียนกันกับเพลิงเธอไม่พิชาไม่มาพิชาได้บัตรชนะฮุนไซน์โอเคปันตายจมน้อยมุ้ยคือรุ่งฮุนไซน์เอาโจจันกันแต่ครั้งเป็นเรื่องอเมริกาเลยง่ายโอเคบ้านนี้เชื่อสมได้ฉลองฉลายเตยเริ่มกับยาอามันเริ่มกับยานี่อุดขลุ่นสแต่บักดุบตั้งไปจมนอนสมได้นะตะรูนสกปรังตั้งไปชั่นนำจัดมวยจัดปีบรรทายครัวขบาลดังกึ่งนะขยมเย่ปนเฮ้บ้างปนปลัวเริ่มกับยาเบี้ยมันสมาร์นังโกนขมิ้นเบี้ยมได้พ่อบ่เปรียบเทียบจมวยเนียงเนโรจัดเมคุมเนโอจาลืมกับยามันสมาร์ทได้บางปนขยมชุบเย่จมวยลืมกับยาขยมโจมมาดอเรื่องได้ไพสิพานบันเย่ไฮเวียนังไอมีนเรื่องโดยชั่นนำหกบุญหกใบหกบุญไฮเวียนังไอเทอร์เอาดัมบอนอาซีอัศนศกนะไฮประเทศกัมพูชายังได้ขยมเย่แต่ได้ได้มันบานศกเตะบางปนจังนึกไปได้โลหิตสายปราบประปวนมาชาประปอนจนเปลี่ยนประปอนเมฆเครื่องเงียนดับใบรุมลีกูปะเดปะดับใบเฟอร์ดิโอไบจมวยกูปะเดปะเจ็บเสียจมวยลูกซ้อมสิก่อนอาชเนะได้อำเภออายุติดทอปันใต้อะไรเนี่ย
quát ban pa pa đào sơn sốc ăn rạ chiết sơn sốc thì phục lố chìm sao chìm sẽ sơn sốc saharom lịch bóng bốn kết mới nơi tu sự vật chăn một con bồ đề học sập hay là với ban chi ẩm lịch chậm nái con toa rob mới nè một chiếc băng này vun người ta bồ nè bóng bốn kết mới hay là với ban chi kỹ độ chỉnh hay là lớn đi ẩm lịch căng ban từ lớp một phương này vô bay nơi tầm bon à gì pa sẽ phải chi đấy nè phía nghe ông người phía cha là cam ẩm lịch kỹ bậc ca hơi thà chân nâng chỗ một tăng đồng bọn dư tà xa vô thía nơi ai bà tê kà mà chia chìm xe nâng cọc cống đại chia đồng bọn tức chứ bần tay rát thà ba khám ai rát thà ba hôn xanh rát mần trây kà xuông kà phía chết khám ai lục tiệm bánh thà ọt tê bà ọt tê bê đại cổ rốt khơi thà miên nô ta kì ai ọt lúc nâng căn hầm nái tiết tê ọt lúc kết tư nha hai ta bà bọn mafia đại cốt cường đây là bọc hôn xe nâng nơ miên ruo đôi sọc thang ấy đây là tỷ hai nâng miên Việt Sơn đôi Saddam Hussein đấy Saddam Hussein cao nó bọn bọn khơi nhé xâm lắp chân chết phía tây Europe mơn rõ xe nhé thơ ban tam chất tại tí bằng phót việc bác bọc đó là Amrích nế chân hai ban chia Amrích rơi tại lúc đây đập bay đập bọn mà châm bờ phía đập bay vào tay Kuwait đại chia sản phẩm làm mất robot Mỹ căng chân bà chân châu là không có tiền cam chia việt thơ ở Asan sốc đo bà tiền chụp quân đo bà tiền có đây hàng tbong đo bà tiền tài văn đo bà tiền xem tiền chỉ xem bà tiền chụp quân mong bồn nè ở lớp mong bồn kết mà chân robot hôn sai mình bàn sốc tê hơi chân piel tặng lại đại nước bầm ra được bom hun sen đại nước bầm ra ra tham hun sen nâng tờ miên tô tờ nào cốt không để dạ cho năm học sập bay học sập bốn sao để sắt đại chưa tờ tam ca khô sơn được bom bộ của mình đi ban đánh tút ẩm rích bốn cho năm cao màu cho năm một quan và mua đây chất sập phật tử ca ngay đọc bầm bay mina ban một đầu chân à lớn đi nộp pe đại pay sư phan ta ba ẩm rích mình bên chất vít bằng vít chân tư ta xa ra ông rích chia bà tê à phrích à rồi dàng mệt bóng vốn kết tất chia bà tê cây cao tối rồi dàng mệt chân khi em chưa chạy ta xong đây phay sự phán đại không vô chân hôn sáng thì chứ hôn sáng kết khơ nha ý anh ấy phải nghe xe ế đắng nè mà bầm ra khăn ông ra tha ba anh đâm bây bầm phai ra tha ba anh đắng ý à bộ mình trai nó khai bố sát anh mình chia ai thơ rung chạy nó khai bố sát vì vô lưới đó sớp đắng ông nhìn tiếng ta chạm à bộ đi bằng plan rồi thả ba anh ta hôn xa anh ba này dây chân nế đôi chân này đôi khi ông này dây chân mình trai khá là đây mà bằng ra hôn xa anh rồi thả bốn hôn xa anh ôi miên lưới chân này bằng bốn nhóm đắng chân bán à anh ôi miên lưới chân thế ôi ta mà rua nế miên tiêm miên xâm bánh đây chồng ca khá đâm bay ru cầm đo chỉ vật vận tải ở miền ban ở tê chẳng hết ban à pay sư phan vì không thơ giang mấy ở hun sai mơ thay viên là ô hun sai mình đo mình toàn tục chất pay sư phan ở đôi ông dùng tiền tê ở đôi sau sư kha tê hun sai chỉ mình nuốt ở tay tạ không ai gom của mình đi miền kiểm ngư song sai từ lưu pay sư phan nè chẳng mình tay tiếp pay sư phan ở miền rương hay bom phun miền rương chỉ mỗi hun sai miền rừng chủ mối ra tha vì ba xã rõm rích nâng miền rừng chủ mối bom bồn khám ai đai xả lãnh thị và chia thập tay nế bảo vô khơi nhé đôi chân này nâng khăn ông bên đi khi ông này dây bí rô bóp hôn xa đai mần mến chia rô bóp của mình đi đai mần mến chia rô bóp và chia thập tay xảy ra cứ chia rô bóp nây chân piel bài mafia system bài drug dealer system bài chia nạ lên nè chỉ chân piel bài chia mê chú muôn cương nhiên là bài cục cồng bật tê bàn tay ca cục cồng bài ni ta miên chỉ vật ruồn nơi tê nè ai bằng phai rồi châu đã bỏ kho ban nè ai tinh mình trai khăn ông cái nạ bạ phân bách rồi châu đã bỏ kho ban nè ai rụm lý cái nạ bạ sùng cua chiết tam để dạ tờ la ca ban tại nè ai mình ai có họ ông cái phía cha là cam xã hội rồi mình bàn tê nè nè ai có mình ai kích phốt
ីនយោបាយពីច្បាប់ប្រជាធិបតេយ្យរបស់សហរដ្ឋអាមេរិកដែលនឹងអនុម័តនៅថ្ងៃខាងមុខនេះវាមិនមែនផ្ដល់ផលលិបាកត្រឹមតែរបបហ៊ុនសែនត្រឹមហ៊ុនសែនទេទោះបីហ៊ុនសែននៅរស់ឬស្លាប់ទៅថ្ងៃក្រោយនឹងមានរឿងរហូតណាមន្ត្រីទាំងឡាយណាដែលជាប់ពាក់ព័ន្ធនឹងមានរឿងហើយបងប្អូនចាំមើលទៅមិនបាច់បញ្យុះមិនបាច់បញ្ចាយបញ្ចើទេព្រោះហ៊ុនសែនមិនបានដឹងពីប្រព័ន្ធច្បាប់នោះច្បាស់លាស់ទេសូម្បីតែខ្ញុំក៏ដឹងអត់អស់ដែរបងប្អូនប៉ុន្តែខ្ញុំជឿជាក់ថាច្បាប់របស់អាមេរិក HR 526នឹងមានបន្តទៅទៀតនោះនឹងធ្វើឲ្យជនទុច្ចរិតអ្នកដឹកនាំផ្ដាច់ការអ្នកដឹកនាំពុករលួយអ្នកដឹកនាំបែបជនទុច្ចរិតនឹងត្រូវរលាយហើយមន្ត្រីទាំងឡាយដែលបម្រើរបបហ៊ុនសែនមានផៃស៊ីផានឈៀងវុនប្រាក់សខុនកៅកំហួននឹងត្រូវមានបញ្ហាទៅអនាគតបងប្អូនចាំស្ដាប់សម្ដីខ្ញុំទៅថ្ងៃនេះជាថ្ងៃ1ខែសីហាឆ្នាំ2019សម្ដីខ្ញុំបងប្អូនចាំមើលទៅបើហ៊ុនសែនចូលចិនកាន់តែខ្លាំងនឹងមានបញ្ហាជាមួយអាមេរិកវាអាចដូចព្រឹត្តិការឆ្នាំ63 64ហើយព្រោះផៃស៊ីផានបាននិយាយរួចហើយប៉ុន្តែសភាពការឆ្នាំ63 64មិនដូចឥឡូវទេណាប្រជាជនខ្មែរយើងក៏មិនដូចកាលពីឆ្នាំនោះឬក៏មិនដូចកាលពី10ឆ្នាំមុនដែរអស់លោកចាំតែមើលទៅហើយប្រព័ន្ធបែបម៉ាហ្វៀាស៊ីស្តេមដែលគ្រប់គ្រងប្រទេសកម្ពុជានឹងត្រូវដួលរលំរលាយដោយសារមហាអំណាចដែលគេស្រឡាញ់លទ្ធិប្រជាធិបតេយ្យព្រោះដូចខ្ញុំនិយាយចឹងគាត់ធ្លាប់ធ្វើបាបខ្មែរគ្នាឯងបានប្រើល្បិចសម្លាប់កូនមន់មិនបាច់ប្រើកំបិតតាំងតោបានតែជាមួយអាមេរិកតែជាមួយអង្គការសហប្រជាជាតិតែជាមួយប្រទេសសេរីមានហ្វីលីពីនមានកូរ៉េខាងត្បូងមានតៃវ៉ាន់មានជប៉ុនជាពិសេសជប៉ុនគេមិនអនុញ្ញាតឲ្យលោកឯងធ្វើទេលោកឯងធ្វើចុះណាថ្ងៃក្រោយនឹងមានផលវិបាកបាទខ្ញុំសូមអានបន្តិចផៃស៊ីផាននឹងមានវាសនាដូចភុនភាពព្រោះហ៊ុនសែនមិនទុកចិត្តមនុស្សក្បាលពីរការពិតត្រូវទេបងប្អូនមនុស្សផៃស៊ីផានមិនមែនជាមនុស្សថា close ឬក៏ sincere ជាមួយហ៊ុនសែនទេចូលតាមរយៈលក់ខ្លួនតាមរយៈការធ្វើអ្វីគ្រប់យ៉ាងជាមួយនឹងលោកសុកអានព្រោះសុកអានចំណុចខ្លះគាត់មិនដូចហ៊ុនសែនពេកទេជាងគាត់យកអ្នកចេះដឹងយកមកប្រើតែមនុស្សដែលនៅគៀកហ៊ុនសែនណូសុំទោសមនុស្សនៅទីស្តីការរដ្ឋមន្ត្រីដែលហ៊ុនសែនទុកចិត្តគឺស្វាយស៊ីថាមិនមែនផៃស៊ីផានទេបាទផៃស៊ីផានខំប្រឹងតែហ៊ុនសែនមិនទុកចិត្តទេគឺស្វាយស៊ីថាទេបានហ៊ុនសែនទុកចិត្តដោយខ្ញុំនិយាយចឹងអ្នកខ្លះចូលតាមនិយាយតដែលអ្នកខ្លះចូលតាមជាស៊ីមមកពីបារាំងមកពីអាមេរិកខ្លះចូលតាមម៉ែនសំអនខ្លះចូលតាមសៃឈុំខ្លះចូលតាមហេងសំរិនលក្ខនឹងលក្ខប៉ុន្តែមនុស្សដែលហ៊ុនសែនជ្រើសរើសយកមកប្រើប្រាស់គឺហ៊ុនសែនដឹងច្បាស់ណាស់ទោះបីផៃស៊ីផានខំប្រឹងយ៉ាងណាក៏ដោយប្រឹងកាន់តែខ្លាំងខ្លួនឯងកាន់តែងាប់ហើយចាំមើលទៅបាទអរគុណមកជម្រាបលាខ្ញុំនិយាយតែប៉ុណ្ណេះបាទបាទរឿងផៃស៊ីផានជឿខ្ញុំតែបងប្អូនផៃស៊ីផានគឺធ្វើម៉េចយកចិត្តហ៊ុនសែនដើម្បីឲ្យបានលុយណាឥឡូវវាមិនទាន់មានលុយគ្រប់គ្រាន់ទេតាមខ្ញុំដឹងហ៊ុនសែនមិនភ្លើឲ្យផៃស៊ីផានរស់នៅដោយស្រួលទេហ៊ុនសែនសុខចិត្តឲ្យសៅសខាហ៊ុនសែនសុខចិត្តឲ្យអោមយន្តៀងបានរស់យ៉ាងស្រួលណាប៉ុន្តែហ៊ុនសែនមិនឲ្យផៃស៊ីផានមានលុយរាប់រយម៉ឺនដុល្លារដើម្បីរស់នាំតែផៃស៊ីផានរត់ចេញទេបងប្អូនហ៊ុនសែនមិនមែនភ្លើទេព្រោះហ៊ុនសែនជាមេម៉ាហ្វៀាអញ្ចឹងហ៊ុនសែនដឹងច្បាស់ណាស់អាកូនម៉ាហ្វៀាល្មមៗបើមិនសម្លាប់ដូចភុនភាពបើមិនកំទេចដូចហុកឡងឌីណែឯងតិចទៀតមានរឿងហើយរឿងពុករលួយបងប្អូនណាទាំងរដ្ឋមន្ត្រីក្រសួងយុទ្ធសាស្ត្រក៏ដែរតែមិនបំរើហ៊ុនសែនដូចស្មោះជាប់គុកហើយបើអរគុណជម្រាបលា